បាទអរគុណព្រះអង្គបាទអញ្ចឹងយើងចូលក្នុងមេរៀនថ្មីរបស់យើងមួយទៀតបាទអញ្ចឹងមេរៀនថ្ងៃនេះមានចំណងជើងថាស្ថានសួគ៌និងស្ថានរូបបាទខ្ញុំដកស្រង់នៅក្នុងព្រះគម្ពីរម៉ាថាយជំពូក25ខ46បាទជាខព្រះគម្ពីរកលឹះឯពួកអ្នកទាំងនោះនឹងថយទៅ មានទោសអកលជានិច្ចតែពួកសុចរិតនឹងចូលទៅក្នុងជីវិតដ៏នៅអកលជានិច្ចវិញបាទសូមសម្រេចអធិដ្ឋានខ្ញុំបន្តិចព្រះម្ចាស់យេស៊ូវសូមថ្វាយបង្គំថ្វាយប្រគុណដល់ព្រះអង្គដែលព្រះអង្គបានប្រទានពរឲ្យយើងខ្ញុំមិនឡងមកនេះអរគុណព្រះអង្គសម្រាប់ពេលវេលាផងដែរដែលព្រះអង្គបានញែកសម្រាប់យើងខ្ញុំដើម្បីចូលមកស្ដាប់ព្រះបន្ទូលព្រះអង្គនិងការសិក្សាព្រះបន្ទូលនេះព្រះម្ចាស់អើយសូមបើកចំហដងចិត្តគំនិតបញ្ញាដល់យើងខ្ញុំដើម្បីទទួលបាននូវព្រះបន្ទូលថ្មីថ្មីយកទៅអនុវត្តក្នុងការរស់នៅនិងការបម្រើដល់ព្រះជាម្ចាស់សូមថ្វាយដល់កិច្ចការទាំងអស់នេះក្នុងព្រះនាមព្រះម្ចាស់ដ៏គង់ពបំផុតព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបាទអញ្ចឹងប្រធានបទគឺស្ថានសួគ៌និងស្ថាននរកពុំមានសំណួរគេចោទសួរថាមានមែនអត់បាទអញ្ចឹងយើងអត់ចេះតែឆ្លើយងាត់យើងថាមានឬក៏មិនមានទេប៉ុន្តែយើងសំអាងទៅលើបាទព្រះបន្ទូលដែលព្រះជាម្ចាស់បានបង្ហាត់បង្រៀនយើងហើយយើងក៏អានក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់នេះឯងដែលយើងដឹងថាឋានសួគ៌មានឬក៏មិនមានឬក៏ស្ថាននរកមានឬក៏មិនមាននោះហើយតើសន្តានរបស់ឋានសួគ៌និងឋានរបស់ឋាននរកហ្នឹងមានសន្តានបែបណាអញ្ចឹងយើងនឹងរៀនជាមួយគ្នានៅថ្ងៃនេះបាទអញ្ចឹងយើងចូលក្នុងចំណុចទី1ធំបាទចំណុចទី1ធំគឺស្ថានសួគ៌និងស្ថាននរកគឺជាគោលដៅអកលជានិច្ចពិតប្រាកដបាទអញ្ចឹងសូមឲ្យយើងបានចូលទៅក្នុងចំណុចកជាមួយគ្នាស្ថានសួគ៌និងស្ថាននរកបាទខ្ញុំបានដកស្រង់ក្នុងព្រះគម្ពីរម៉ាថាយជំពូក25ខ46ដែលយើងបានអានមុនហ្នឹងអញ្ចឹងបងប្អូនហើយយើងមើលឃើញនៅក្នុងខព្រះគម្ពីរម៉ាថាយ25 46បាទបញ្ជាក់ពីរន័យឬក៏ពីរចំណុចនៅក្នុងខព្រះគម្ពីរនេះណាប្រើពាក្យថាមានទោសអកលជានិច្ចហ្នឹងពពួកអ្នកដែលមិនជឿហើយនឹងពពួកអ្នកដែលជឿពពួកអ្នកសុចរិតចូលទៅក្នុងជីវិតដ៏អកលជានិច្ចអញ្ចឹងព្រះគម្ពីរបញ្ជាក់ប្រាប់ច្បាស់ពីរអ្នកដែលមិនជឿគេបាទថយទៅហើយអត់មានទោសអកលជានិច្ចហើយយើងនៅខាងក្រោមយើងនឹងរៀនជាមួយគ្នាថាតើទោសហ្នឹងទោសនៅណាហើយអ្នកដែលសុចរិតពាក្យថាសុចរិតនេះក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់ថាម៉េចថាអស់អ្នកដែលព្រះបាទរាប់យើងជាសុចរិតដោយសារអីជំនឿអញ្ចឹងយើងជឿលើព្រះជាម្ចាស់ដែលធ្វើជំនួសយើងទើបយើងសុចរិតប៉ុន្តែបើថាយើងធ្វើខ្លួនឯងគឺមិនសុចរិតទេនេះគឺជាចំណុចដែលយើងបានឃើញហើយក្នុងព្រះគម្ពីរនេះបានបញ្ជាក់ថាម៉េចអស់អ្នកអសុចរិតហ្នឹងគឺចូលទៅក្នុងបាទជីវិតដែលនៅអស់កលចំណិចនេះគឺជាចំណុច2ដែលយើងឃើញនៅក្នុងចំណុចកនេះចំណុចខបាទការជំនុំជម្រះទាំងអ្នកជឿនិងអ្នកមិនជឿដែលខ្ញុំដកស្រង់នៅក្នុងព្រះគម្ពីរយ៉ូហានជំពូក5ខ28និងខ29បាទយើងអានជាមួយគ្នាបន្តិចកុំឲ្យឆ្ងល់ពីសេចក្តីនេះឡើយបិទមានពេលវេលាមកដែលអស់ទាំងខ្មោចនៅក្នុងភ្នោនិងឮសំឡេងទ្រង់ហើយនឹងចេញមកគឺពួកអ្នកដែលបានប្រព្រឹត្តល្អគេនឹងរស់ឡើងវិញបានជីវិតឯពួកអ្នកដែលបានប្រព្រឹត្តអាក្រក់វិញគេនឹងរស់ឡើងឲ្យជាប់មានទោសបាទអញ្ចឹងនៅតែប្រើពីរប្រភេទនៃអ្នកដែលរស់ឡើងវិញគ្រប់គ្នាស្លាប់លើកទី1ហើយនៅក្នុងព្រះគម្ពីរប្រាប់ថាម៉េចថាត្រូវបើរស់ឡើងវិញហើយរស់ឡើងវិញហ្នឹងដើម្បីអីក្នុងព្រះគម្ពីរប្រាប់ថាដើម្បីស្ដាប់នៅការជំនុំជម្រះហើយបានស្ដាប់លើកទី2នៅខាងក្រោមនឹងបញ្ជាក់លម្អិតអំពីការនេះប៉ុន្តែនៅក្នុងចំណុចនេះបានបញ្ជាក់ប្រាប់ថាម៉េចថាព្រះជាម្ចាស់ជំនុំជម្រះទាំងអ្នកជឿនិងអ្នកមិនជឿអ្នកជឿអ្នកមិនជឿនឹងចង់សំដៅទៅលើអ្នកដែលជឿព្រះយេស៊ូវនិងអ្នកដែលមិនជឿព្រះយេស៊ូវដែលនៅក្នុងព្រះគម្ពីរនេះបញ្ជាក់ប្រាប់ថានៅពេលមួយព្រះអង្គនឹងបាទគាត់តែឮសំឡេងព្រះអង្គតាមម៉ែតែមួយព្រះអស់ទេគឺថាពួកគេងើបឡើងវិញហើយងើបហ្នឹងនៅក្នុងព្រះគម្ពីរបញ្ជាក់ប្រាប់ថាងើបដើម្បីបាទបើអ្នកសុចរិតទទួលបានជីវិតប៉ុន្តែពួកអ្នកដែលប្រព្រឹត្តអាក្រក់ឬក៏ហៅគេហៅម្យ៉ាងទៀតថាពួកអ្នកដែលមិនទទួលជឿព្រះហ្នឹងនឹងជាប់ឲ្យមានទោសហើយជាប់ឲ្យមានទោសហ្នឹងឲ្យមានទោសអស់កលជានិច្ចហើយបើមានជីវិតឲ្យមានជីវិតអស់កលជានិច្ចបងប្អូននៅចាំរឿងឡាសានោះគឺជាគំរូទូចទូចតែព្រះអង្គម្ចាស់បានបញ្ជាក់ប្រាប់ថាព្រះអង្គមានអំណាចលើស្ដីស្លាប់នោះឯងព្រះអង្គបានប្រោសឲ្យឡាសាដែលស្លាប់3ថ្ងៃទៅហើយនោះដែលនៅក្នុងបើយើងនិយាយពីក្នុងរបៀបលក្ខណៈជាមនុស្សណាមនុស្សដែលស្លាប់3ថ្ងៃហើយនោះគឺថាធំក្លិនហើយធំក្លិនសាកសក់ហើយ ប៉ុន្តែក្នុងព្រះគម្ពីរបញ្ជាក់ប្រាប់ថាម៉េចថាព្រះអង្គបានប្រោសមនុស្សដែលស្លាប់អស់រយៈពេល3ថ្ងៃដែលធំក្លិនសាកសពហើយហ្នឹងឲ្យរស់ឡើងវិញហើយគាត់ឈ្មោះឡាសាអញ្ចឹងនេះជាគំរូដែលបង្ហាញថាព្រះអង្គមានអំណាចលើស្ដីស្លាប់នោះឯងមួយទៀតតទៅមួយរឿងនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក27 51ខ53បានបញ្ជាក់ប្រាប់អំពីនៅពេលដែលព្រះអង្គម្ចាស់ទ្រង់រស់ពីសុគតឡើងវិញនៅថ្ងៃទី3ណាអញ្ចឹងមានភ្នោខ្មោចជាច្រើនបានរបើកហើយរស់រួមជាមួយនឹងព្រះអង្គម្ចាស់ដែរប៉ុន្តែអ្នកណាដែលរស់មុនគឺព្រះគ្រីស្ទនៅក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់ថាម៉េចថាព្រះអង្គគឺជាផលដំបូងគឺជាអ្នកដែលរស់ពីសុគតឬក៏រស់ពីស្លាប់ឡើងមុនគេបំផុតហើយបានបន្តមកបានពួកអ្នកបរិសុទ្ធអ្នកបរិសុទ្ធគឺអស់ពួកអ្នកដែលជឿព្រះអង្គម្ចាស់ហើយពួកហ្នឹងគេរស់ឡើងវិញនៅក្នុងព្រះគម្ពីរនេះបានបញ្ជាក់ប្រាប់ថាម៉េចថារស់ហើយគេក៏ចូលទៅក្នុងទីក្រុងបរិសុទ្ធរួចជាមួយនឹងព្រះអង្គម្ចាស់គឺបើយើងនិយាយត្រង់ចំណុចនេះគឺពួកគេបានចូលទៅស្ថានសួគ៌ជាមួយនឹងព្រះអង្គម្ចាស់នោះគឺជាគំរូទី2ដែលយើងថាម៉េចថាព្រះអង្គមានអំណាចលើស្ដីស្លាប់ហើយនៅថ្ងៃចុងក្រោយព្រះអង្គនឹងជំនុំជម្រះទាំងអ្នកជឿនិងអ្នកមិនជឿនោះឯងដើម្បីឲ្យគេមានជីវិតអកលចំណិចនិងមួយទៀតឲ្យគេមានជីវិតអកលចំណិចដែរប៉ុន្តែជីវិតដែលមានទោសអកលចំណិចដូចគ្នាបាទអញ្ចឹងនៅក្នុងចំណុចទី1តកតងជាមួយនឹងឋានសួគ៌និងឋាននរកនេះគឺជាគោលដៅដ៏ពិតប្រាកដមួយដែលយើងត្រូវដឹងអញ្ចឹងមិនមែនរឿងលេងសើចទេក្នុងនាមយើងជាអ្នកជឿព្រះអង្គម្ចាស់យើងត្រូវដឹងភ្លាមតែម្ដងត្រង់ចំណុចនេះបាទអញ្ចឹងសូមឲ្យយើងមកចូលក្នុងចំណុចទី2ធំជាមួយគ្នាបាទអញ្ចឹងចំណុចទី2ធំគឺស្ថានសួគ៌មានលក្ខណៈបែបណានេះគឺជាការចោទជាសំណួរបាទអញ្ចឹងនៅទីនេះយើងមានពីរចំណុចដូចគ្នាផងដែរចំណុចកបាទសេចក្តីទុក្ខសោកផ្សេងផ្សេងនឹងកន្លងបាត់ទៅនៅក្នុងព្រះគម្ពីរវិវរណៈជំពូក21ខ4បាទយើងអានជាមួយគ្នាបន្តិចព្រះទ្រង់នឹងជូតអស់ទាំងទឹកភ្នែកពីភ្នែកគេចេញនឹងគ្មានសេចក្តីស្លាប់ឬសេចក្តីសោកសង្រេងឬសេចក្តីយំទួញឬទុក្ខលំបាកណាទៀតឡើយបិទសេចក្តីមុនទាំងប៉ុន្មានបានកន្លងបាត់ទៅហើយបាទអញ្ចឹងវិវរណៈ21:4នេះយើងបានរៀននៅក្នុងមេរៀនមុនរួចទៅហើយបានបញ្ជាក់ប្រាប់នៅចំណុចចុងក្រោយនៃមេរៀនរបស់យើងគឺបានបញ្ជាក់ប្រាប់ថាម៉េចថាព្រះអង្គបានជូតទឹកភ្នែកបាទអស់ទាំងអស់ចេញពីអ្នកដែលស្រឡាញ់ព្រះអង្គអ្នកដែលជឿដល់ព្រះអង្គនឹងនៅថ្ងៃចុងក្រោយអញ្ចឹងនៅក្នុងព្រះគម្ពីរនេះបានបញ្ជាក់ប្រាប់ថាម៉េចថាស្ថានសួគ៌មានលក្ខណៈបែបហ្នឹងពេលយើងទទួលជឿព្រះអង្គយើងដឹងខ្លួនឯងមកហើយយើងសង្ឃឹមថានៅថ្ងៃមួយយើងនឹងបានទៅនៅស្ថានសួគ៌ហ្នឹងហើយស្ថានសួគ៌ហ្នឹងគឺជាកន្លែងដែលគ្មានសេចក្តីស្លាប់បាទទី1ទី2គឺគ្មានសេចក្តីសោកសង្រេងបាទទី3គឺគ្មានសេចក្តីយំទួញនិងទី4គឺលំបាកផ្សេងផ្សេងគឺអត់មានទៀតទេនេះគឺជាចំណុចដែលយើងត្រូវដឹងអញ្ចឹង4ចំណុចនេះយើងត្រូវដឹងភ្លាមថានេះហើយគឺលក្ខណៈនៃស្ថានសួគ៌គឺមានលក្ខណៈ4ប្រភេទនេះឯងដែលយើងត្រូវដឹងគ្មានសេចក្តីស្លាប់គ្មានសេចក្តីសោកសង្រេងគ្មានសេចក្តីយំទួញនិងគ្មានការលំបាកផ្សេងផ្សេងដូចជារស់នៅលើផែនដីនេះទៀតទេអញ្ចឹងយើងត្រូវដឹងបាទចំណុចខព្រះយេស៊ូវកំពុងរៀបចំលំនៅសម្រាប់អ្នករាល់គ្នាដែលយើងដកស្រង់ក្នុងព្រះគម្ពីរយ៉ូហានជំពូក14ខ2ដល់ខ3និងព្រះគម្ពីរមួយទៀតនោះគឺព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក2ខ9បាទយើងអាចជាមួយគ្នាផ្សេងដែរនៅក្នុងដំណាក់នៃព្រះវរបិតាខ្ញុំមានទីលំនៅជាច្រើនពុំនោះខ្ញុំបានប្រាប់អ្នករាល់គ្នាហើយខ្ញុំទៅរៀបកន្លែងឲ្យអ្នករាល់គ្នាបើខ្ញុំទៅរៀបកន្លែងឲ្យអ្នករាល់គ្នានោះខ្ញុំនឹងត្រឡប់មកវិញនឹងទទួលអ្នករាល់គ្នាទៅឯខ្ញុំប្រយោជន៍ឲ្យអ្នករាល់គ្នាបាននៅកន្លែងដែលខ្ញុំនៅនោះដែរហើយយើងអានជាមួយគ្នាមួយទៀតដូចមានសេចក្តីចែងទុកមកថាសេចក្តីដែលភ្នែកមើលមិនឃើញត្រចៀកមិនដែលឮហើយចិត្តនឹកមិនដែលដល់គឺសេចក្តីនោះឯងដែលព្រះបានរៀបចំទុកសម្រាប់អ្នកដែលស្រឡាញ់ទ្រង់បាទព្រះគម្ពីរនេះបានបញ្ជាក់ប្រាប់ទាំងយ៉ូហានទាំងកូរិនថូសខ្សែទី1នេះប្រាប់ថាព្រះអង្គម្ចាស់ទ្រង់បាទកំពុងតែរៀបលំនៅស្ថានឲ្យយើងអញ្ចឹងស្ថានសួគ៌លក្ខណៈស្ថានសួគ៌គឺមានបាទជាលំនៅឋានដូចយើងនៅឯផែនដីយ៉ាងដែរប៉ុន្តែគ្រាន់ថានៅឯស្ថានសួគ៌គឺសេរីរុងរឿងដែលយើងមិនអាចនឹកស្មានដល់ដែលយើងគិតសម័យថាអញ្ចេះថាអញ្ចឹងប៉ុន្តែក្នុងព្រះគម្ពីរបញ្ជាក់ប្រាប់ថាម៉េចថាលំនៅឋាននៅស្ថានសួគ៌ដែលព្រះអង្គរៀបចំឲ្យយើងគឺថាល្អណាស់ហើយមើលនៅក្នុងវិវរណៈបញ្ជាក់ខ្លះខ្លះឲ្យយើងបានដឹងថាគ្រាន់តែផ្លូវដើរក៏រៀបពីមាសដែរ ហើយឯអឺកំផែងក្រុងរីឯកន្លែងដែលយើងស្នាក់នៅសុទ្ធតែរៀបពីមាសពីត្បូងស្អាតស្អាតណាស់ដែលយើងអាចដឹងខ្លះខ្លះប៉ុន្តែគាត់ថានៅក្នុងចំណុចនេះព្រះគម្ពីរបានបញ្ជាក់ថាម៉េចថាសេរីរុងរឿងដែលព្រះអម្ចាស់មាននៅទីនោះកន្លែងផ្ទះដែលយើងត្រូវទៅនៅនៅថ្ងៃខាងមុខនោះគឺថាល្អរកកន្លែងដែលយើងមិនអាចនឹងសម័យដល់ណាផងចំណុចនេះដែលយើងត្រូវដឹងអញ្ចឹងយើងត្រូវដឹងភ្លាមហ្មងថាលក្ខណៈឋានសួគ៌គឺយ៉ាងដូច្នោះឯងអញ្ចឹងយើងត្រូវដឹងថានៅពេលដែលយើងឈប់នៅលើផែនដីនេះទៅយើងត្រូវដឹងភ្លាមហ្មងថាសំណាក់មួយឬក៏កន្លែងមួយផ្ទះមួយដែលយើងទៅដល់នោះគឺថាព្រះអង្គកំពុងរៀបឲ្យយើងអញ្ចឹងបងប្អូនត្រូវមានសង្ឃឹមត្រង់ចំណុចនេះពាក់កណ្ដាលខ3នេះបញ្ជាក់ថាម៉េចថាបើព្រះអង្គទៅរៀបកន្លែងឲ្យយើងព្រះអង្គនឹងមកទទួលយើងវិញអញ្ចឹងយើងនៅមានសង្ឃឹមថានៅថ្ងៃមួយព្រះចំចាស់នឹងមកទទួលយើងហើយទទួលនឹងមិនមែនទទួលយកទៅកន្លែងតែធ្វើតែខ្លាក់ទេឬក៏យកទៅបាទឋាននរកទេមិនដែលយកទៅស្ថានសួគ៌ជាកន្លែងដែលពេញដោយសេរីល្អពេញដោយសេរីរុងរឿងរបស់ព្រះចាំម្ចាស់នោះឯងបាទអញ្ចឹងសូមឲ្យយើងបានចូលទៅក្នុងចំណុចទី3ធំបាទអញ្ចឹងចំណុចទី3ធំគឺអ្នកណានឹងចូលទៅក្នុងស្ថានសួគ៌បាទនោះក៏ជាសំណួរបាទអ្នកណានឹងចូលទៅក្នុងស្ថានសួគ៌អញ្ចឹងយើងមាន2ចំណុចជាមួយគ្នាដែលយើងត្រូវរៀនផងដែរបាទចំណុចកអ្នកណាដែលជឿលើព្រះយេស៊ូវបាទដែលយើងដកស្រង់ក្នុងព្រះគម្ពីរយ៉ូហានជំពូក3ខ16បាទអញ្ចឹងសូមឲ្យយើងបានអានជាមួយគ្នាបន្តិចបាទបិទព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្ល៉េះបានជាទ្រង់ប្រទានព្រះរាជបុត្រាទ្រង់តែមួយដើម្បីឲ្យអ្នកណាដែលជឿដល់ព្រះរាជបុត្រានោះមិនត្រូវវិនាសឡើយគឺឲ្យមានជីវិតអកលជានិច្ចវិញបាទគឺយើងទន្ទិញចាំវត្តណាគ្រីស្ទបរិស័ទរឿងយ៉ូហាន3:16នេះគឺបាទទន្ទិញយ៉ាងរត់មាត់ទៅហើយអញ្ចឹងបងប្អូនហើយយើងដឹងភ្លាមហ្មងអ្នកណានឹងចូលទៅក្នុងស្ថានសួគ៌គឺអស់អ្នកដែលជឿដល់ព្រះយេស៊ូវនេះឯងឃើញទេនៅក្នុងព្រះគម្ពីរបញ្ជាក់ប្រាប់ថាអ្នកណាដែលជឿដល់ព្រះយេស៊ូវតានោះមិនត្រូវវិនាសឡើយគឺមានជីវិតអស់កលជានិច្ចនេះគឺជាចំណុចសំខាន់ដែលក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់យើងអញ្ចឹងនេះគឺជាចំណុចដែលយើងត្រូវបាទផ្សព្វផ្សាយក៏បង្ហាត់បង្រៀនក៏នាំយកទៅដល់បងប្អូនមិត្តភ័ក្តិឬក៏អ្នកណាដែលយើងបាទនៅជុំវិញខ្លួនរបស់យើងនឹងដើម្បីពួកគាត់បានដឹងផងដែរបាទចំណុចខបាទគឺអស់អ្នកដែលរស់នៅតាមព្រះបន្ទូលព្រះដែលខ្ញុំដកស្រង់ក្នុងព្រះគម្ពីរម៉ាថាយជំពូក7ខ21និងព្រះគម្ពីរមួយទៀតគឺវិវរណៈជំពូក22ខ14បាទយើងអានជាមួយគ្នាបន្តិចមិនមែនអស់អ្នកណាដែលប្រោះតែនិយាយមកខ្ញុំថាអោព្រះអង្គម្ចាស់ព្រះអង្គម្ចាស់អើយនឹងបានចូលទៅក្នុងនគរឋានសួគ៌នោះទេគឺជាអស់អ្នកដែលធ្វើតាមបំណងព្រះហឫទ័យនៃព្រះវរបិតាដែលគង់នៅស្ថានសួគ៌វិញទេតើវិវរណៈមួយទៀតចំពោះ22ខ14សិនមានពរហើយអស់អ្នកណាដែលលាងអាយខ្លួនដើម្បីឲ្យបានច្បាប់ដល់ដើមជីវិតហើយឲ្យបានចូលទៅក្នុងក្រុងតាមទ្វារបាទអញ្ចឹងពីរព្រះគម្ពីរដូចគ្នាគឺក្នុងម៉ាថាយនិងវិវរណៈបញ្ជាក់ប្រាប់ថាអស់អ្នកដែលរស់នៅតាមបន្ទូលរបស់ព្រះធម្មចាស់ទើបបានមានសិទ្ធិចូលទៅក្នុងស្ថានសួគ៌បានអញ្ចឹងហើយបានជានៅក្នុងព្រះគម្ពីរនេះនៅចុងខបាទ21ក្នុងម៉ាថាយ7:21ណាថាម៉េចគឺជាអស់អ្នកដែលធ្វើតាមបំណងព្រះហឫទ័យព្រះបិតាដែលគង់នៅស្ថានសួគ៌វិញទេតើដែលបានចូលស្ថានសួគ៌នោះអញ្ចឹងបងប្អូនត្រូវចាំត្រង់ចំណុចនេះអញ្ចឹងមិនមែនគ្រាន់ហ្នឹងខ្ញុំជឿព្រះយេស៊ូវទេជឿហើយមិនដែលដល់ពេលហើយអត់ប្រព្រឹត្តតាមអត់ធ្វើតាមបាទអាហ្នឹងគឺអត់បានទទួលបាទចូលទៅក្នុងស្ថានសួគ៌ទេមានអ្នកនិយាយទៅកាន់ព្រះអង្គច្រើនណាស់ទេក្នុងព្រះគម្ពីរបានហាត់មករៀនយើងថាម៉េចនៅពេលមួយព្រះអង្គនឹងប្រាប់ពួកគេណាថាពេលអញឈឺឯងទៅមើលពេលអញអត់អីស៊ីឯងឲ្យអញស៊ីពេលអញអត់អីអឺស្លៀកពាក់ឯងឲ្យអញស្លៀកពាក់ពេលអញជាប់គុកឯងទៅមើលហើយទៅអ្នកទាំងគ្នានោះប្រាប់ទៅព្រះអង្គវិញថាម៉េចថាទូង្គមដែលឃើញព្រះអង្គដែរយកស្អីស្អីទៅឲ្យព្រះអង្គវិញកាលព្រះអង្គមានបន្ទូលថាម៉េចហាំងតែឯងធ្វើជាមួយនឹងបាទអស់អ្នកណាដែលជឿឬក៏ដល់ក្មេងតូចណាមួយម្នាក់នៅក្នុងនាមរបស់ព្រះអង្គហ្នឹងក្នុងហើយគឺធ្វើសម្រាប់ព្រះអង្គហើយប៉ុន្តែមានអ្នកខ្លះនោះបាននិយាយទៅកាន់ព្រះអង្គវិញថាម៉េចថាទូង្គមកាលនៅផែនដីធ្វើរឹតបដិហាក្នុងនាមព្រះអង្គច្រើនណាស់បាទអូដេញអរិយក្នុងនាមព្រះអង្គបំរើការថ្វាយព្រះអង្គប៉ុន្តែដល់ពេលហើយព្រះអង្គមានប្រំលឹកថាម៉េចណែ ពួកអាក្រក់អើយអញមិនស្គាល់ឯងទេប្រយ័ត្នត្រង់ចំណុចនេះដោយសារអីពួកគាត់ធ្វើតាមគេហើយរឿងហ្នឹងយើងបានដឹងហើយរឿងអេបិលនិងកាអ៊ីនក៏រឿងហ្នឹងមួយដែរអេបិលគាត់ធ្វើចេញពីដួងចិត្តគាត់ថ្វាយព្រះអង្គព្រះអង្គទទួលនៅពេលដែលគាត់ថ្វាយនឹងវាយដល់ពេលកាអ៊ីនឃើញអូនធ្វើក៏ធ្វើតាមហើយធ្វើនឹងធ្វើបាទដើម្បីអួតបំប៉ោងថាអញក៏ធ្វើដែរអញធ្វើហើយអញធ្វើច្រើនជាងឯងទៀតអញថ្វាយព្រះអង្គច្រើនជាងឯងទៀតព្រះអង្គអត់ទទួលកើតទៅជាការចំណែនចុងក្រោយសម្រាប់ប្អូនយើងប្រយ័ត្នប្រយែងត្រង់នេះខ្ញុំជឿព្រះថាខ្ញុំណាគ្រីស្ទៀនតាប៉ុន្តែមិនដែលបានប្រព្រឹត្តបែបជាគ្រីស្ទបរិស័ទនោះគឺជាចំណុចសំខាន់ដែរប្រយ័ត្នកន្លែងនេះអញ្ចឹងឯងបានជានៅក្នុងវិវរណៈ22:14នេះបញ្ជាក់ថាម៉េចអស់គ្នាត្រូវលាងអាវខ្លួនចេញអាវហ្នឹងចង់សំដៅទៅលើអីអាទង្វើផ្សេងៗដែលយើងធ្វើរាល់ថ្ងៃនេះបើយើងដឹងខ្លួនយើងថាធ្វើបាទខុសធ្វើបាបព្រះអង្គត្រូវលាងសម្អាតអាវហ្នឹងបោកអាវហ្នឹងឲ្យស្អាតដើម្បីឲ្យយើងបានដល់ច្បាប់នៃដើមជីវិតបងប្អូននៅចាំឯកន្លែងចំណុចនេះខ្ញុំបានធ្លាប់បញ្ជាក់5ម្ដងហើយថាព្រះអង្គបង្កើតបាទដើមឈើជីវិតនិងដើមដឹងខុសត្រូវមកនៅកណ្ដាលសួនពីរដើមហ្នឹងមិនមែនព្រះអង្គបង្កើតចោលទេគឺព្រះអង្គបង្កើតឲ្យយើងសម្រាប់ហ្នឹងបាទប្រើប្រាស់វានឹងឯងប៉ុន្តែយើងទេឆ្លយយកដៃទៅបេះដើមនឹងខុសត្រូវមុនព្រះអង្គមិនដេញចេញពីសួនកើតទៅជារឿងបាទធ្វើអំពើបាបផ្សេងផ្សេងហ្នឹងប៉ុន្តែដើមជីវិតនេះគឺនៅក្នុងកាពីវរណៈបញ្ជាក់ប្រាប់នៅក្នុង22:14បញ្ជាក់ប្រាប់ថាម៉េចនៅថ្ងៃមួយយើងនឹងប្រើប្រាស់វាដូចគ្នាព្រះអង្គនឹងឲ្យយើងដើម្បីទទួលដើមជីវិតហ្នឹងព្រោះដើម្បីដើម្បីឲ្យយើងបាទមានជីវិតមិនចេះស្លាប់នេះគឺជាអ្វីដែលនៅក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់អញ្ចឹងបងប្អូនត្រូវប្រយ័ត្នប្រយែងផងចំណុចអស់នេះបាទអញ្ចឹងសូមឲ្យយើងបានចូលទៅក្នុងចំណុចទី4ធំជាមួយគ្នាបាទបាទអញ្ចឹងចំណុចទី4ធំគឺឋាននរកមានលក្ខណៈបែបណាបាទមុនហ្នឹងយើងនិយាយអំពីស្ថានសួគ៌ឋានសួគ៌មានលក្ខណៈបែបណាឥឡូវនិយាយអំពីស្ថាននរកម្ដងថាមានលក្ខណៈបែបណាចំណុចកការជំនុំជម្រះអស់អ្នកដែលប្រព្រឹត្តទៅទឹងនឹងព្រះបាទអញ្ចឹងយើងដកស្រង់ក្នុងព្រះគម្ពីរម៉ាថាយជំពូក13ខ41ខ42គឺកូនមនុស្សនឹងចាត់ពួកទេវតាទៅច្រូតយកអស់ទាំង4ដែលនាំឲ្យមនុស្សរវាចិត្តនិងពួកអ្នកដែលប្រព្រឹត្តទៅទឹងច្បាប់ពីនគរចេញបាទអញ្ចឹងចំណុចកក្នុងចំណុចទី4ធំគឺការជំនុំជម្រះពួកអ្នកដែលប្រព្រឹត្តទៅទឹងនឹងព្រះជាម្ចាស់នៅក្នុងម៉ាថាយ13នេះបានបញ្ជាក់ប្រាប់ថាព្រះអង្គបញ្ជូនពពួកទេវតាដើម្បីមកបាទជំនុំជម្រះអស់ពពួកអ្នកដែលបាទនេះតែទឹងមួយព្រះអង្គពពួកអ្នកដែលតែងតែប្រព្រឹត្តទាស់ជាមួយនឹងព្រះជាម្ចាស់អាពួកអ្នកប្រើមន្តអាគមពពួកអ្នកបាទប្រព្រឹត្តអំពើផិតក្បត់គូតកុហកដែលព្រះជាម្ចាស់ស្អប់ណាស់ហ្នឹងគឺព្រះអង្គជំនុំជម្រះអញ្ចឹងស្ថាននរកប្រភេទពពួកស្ថាននរកគឺប្រភេទពពួកនឹងឯងតែនៅក្នុងព្រះគម្ពីរប្រាប់ថាព្រះអង្គរៀបចំសម្រាប់ឲ្យវាមកឯងអញ្ចឹងយើងត្រូវដឹងអំពីចំណុចនេះផងដែរបាទចំណុចខលក្ខណៈនៃស្ថាននរកនៅក្នុងព្រះគម្ពីរម៉ាកុសជំពូក9ខ43និងខ44បើដៃអ្នកនាំឲ្យរវាចិត្តនោះចូលកាត់វាចោលទៅស៊ូឲ្យអ្នកចូលទៅក្នុងជីវិតកំបត់ដៃវិញជាជាងមានដៃទាំងពីរហើយធ្លាក់ទៅនរកនៅក្នុងភ្លើងដែលពន្លត់មិនបានជាកន្លែងដែលមានដង្កូវមិនដែលស្លាប់ហើយភ្លើងមិនដែលរលត់ឡើយបាទអញ្ចឹងបញ្ជាក់ប្រាប់បន្ថែមទាក់ទងនឹងលក្ខណៈនៃស្ថាននរកគឺបាទភ្លើងមិនចេះរលត់ឡើយឃើញបងប្អូនមើលឃើញក្នុងពាក្យកណ្ដាលខ44ណាដង្កូវក៏មិនចេះស្លាប់ភ្លើងបាទមិនដែលរលត់ឡើយអញ្ចឹងនេះគឺជាចំណុចឬក៏គេហៅលក្ខណៈនៃស្ថាននរកដែលខ្មែរយើងពីដើមហៅថាបឹងភ្លើងណាស្ថាននរកហ្នឹងពួកគេប្រាប់ប្រើពាក្យថាបឹងភ្លើងហើយបឹងភ្លើងហ្នឹងមែនជាការពិតនៅក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់ថាមានមែនហើយមិនចេះរលត់ទេហើយនៅក្នុងព្រះគម្ពីរនិយាយថាមិនថាព្រះអង្គបង្កើតវាមកហ្នឹងគឺសម្រាប់បាទពពួកទេវតាដែលតបប្រឆាំងមួយព្រះអង្គទេប៉ុន្តែដល់ពេលយើងនេះដែលជាកូនមកព្រះអង្គដែលធ្លួយទៅដើរតាមបាទអរិយដែរនោះគាត់ធ្លួយទៅធ្លាក់នៅក្នុងបឹងភ្លើងជាមួយនឹងវាដែរអញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងផងចំណុចអស់នេះអញ្ចឹងយើងត្រូវដឹងគ្នាថាលក្ខណៈនៃស្ថានសួគ៌គឺមានពីរដែលយើងមើលឃើញនៅទីនេះដែលបានបញ្ជាក់ប្រាប់ទី1គឺភ្លើងឆេះមិនដែលរលត់ទី2គឺដង្កូវនៅក្នុងបឹងភ្លើងហ្នឹងគឺថាមិនចេះស្លាប់ទេហើយដង្កូវហ្នឹងនៅក្នុងព្រះគម្ពីរបញ្ជាក់ប្រាប់ថាម៉េចថាវានៅចោះយើងហ្នឹងណា ចោះអាអ្នកដែលមិនជឿព្រះដែលធ្លោទៅធ្លាក់ទៅក្នុងបឹងភ្លើងនោះគឺថាវាចោះយើងវាស៊ីយើងយើងមើលឃើញកន្លែងនេះមើលទៅដូចជាអនាធម៌តែនៅក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់នេះអញ្ចឹងបងប្អូនត្រូវប្រយ័ត្នប្រយែងហើយគួរដឹងហើយដើម្បីយើងផ្សព្វផ្សាយដើម្បីបង្ហាត់បង្រៀនដល់ពួកជំនុំយើងឲ្យគាត់បានចេះប្រយ័ត្នប្រយែងផងចំណុចអស់នេះហើយយើងចូលទៅក្នុងចំណុចគោលក្នុងចំណុចទី4ធំបាទគឺការបែកចេញពីព្រះជារៀងរហូតហើយខ្ញុំដកស្រង់ក្នុងព្រះពីថេសាឡូនីកខ្សែទី2បាទជំពូក1ខ9បាទគេនឹងរងទុក្ខទោសជាសេចក្តីហិនវិនាសអស់កលជានិច្ចឃ្លាតពីព្រះភ័ក្ត្រនៃព្រះអម្ចាស់ហើយពីសិរីល្អនៃព្រះចេស្តាទ្រង់បាទអញ្ចឹងគោលនេះគឺការបែកចេញព្រះជារៀងរហូតតែយើងធ្លោយធ្លាក់ទៅក្នុងឋានរូបហើយចប់ហើយអត់មានអ្នកណាទៅបាទស្រោចស្រង់បានវិញទេតែអ្នកខ្លះចេះតែតែងតែគិតថាបាទមានជាតិមុខមានជាតិក្រោយអីហោះហើរជាដើមហ្នឹងបាទអញ្ចឹងសម្រាប់យើងជាគិសបរិស័ទអត់មានទេរឿងជាតិមុខជាតិក្រោយនេះយើងដឹងច្បាស់ណាស់តែព្រះគម្ពីរបានបញ្ជាក់ប្រាប់ច្បាស់ហើយថាបើយើងជ្រើសយកផ្លូវត្រូវគឺយើងបាទមានជីវិតអស់កលជានិច្ចប៉ុន្តែតាហ៊ានត្រឡប់បែរទៅផ្លូវខុសតាមអរិយនោះក្នុងព្រះគម្ពីរបញ្ជាក់តាមមួយនេះគឺថាបាទយើងនឹងធ្លាក់ចេញពីព្រះជាងរហូតហើយធ្លាក់ទៅក្នុងបឹងភ្លើងហើយតែធ្លាក់ទៅក្នុងទៅទីនោះហើយទៅឋានរូបនោះហើយគឺថាអត់មានពេលត្រឡប់មកវិញទេកុំច្រឡំថាអាចចេញមកវិញចេញមកតាមណាអានោះបើយើងសួរជាសំណួរវិញអញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងបាទអញ្ចឹងយើងចូលទៅក្នុងចំណុចទី5ធំជាមួយគ្នាបាទអញ្ចឹងចំណុចទី5ធំគឺអ្នកណានឹងទៅស្ថានរូបបាទអញ្ចឹងនេះជាសំណួរដែរក្នុងចំណុចទី5ធំចំណុចកអ្នកដែលបដិសេធហើយមិនជឿដល់ព្រះយេស៊ូវបាទដែលខ្ញុំដកស្រង់ក្នុងព្រះគម្ពីរយ៉ូហានជំពូក3ខ18បាទអស់អ្នកណាដែលជឿដល់ទ្រង់នោះមិនជាប់មានទោសទេតែអ្នកណាដែលមិនជឿវិញនោះត្រូវមានទោសហើយពីព្រោះមិនបានជឿដល់ព្រះនាមនៃព្រះរាជបុត្រាតែមួយរបស់ព្រះបាទគេបញ្ជាក់ច្បាស់ហ៎អញ្ចឹងមិនមែនយើងចេះតែនិយាយទេគឺថាព្រះគម្ពីរបញ្ជាក់ប្រាប់អ្នកណាដែលមិនជឿនោះគឺត្រូវមានទោសថាទោសទៅណាបោះទៅបឹងភ្លើងនោះឯងឋាននរកនោះឯងអញ្ចឹងប៉ុន្តែអ្នកដែលជឿនៅក្នុងព្រះគម្ពីរបញ្ជាក់ថាម៉េចគេនឹងរស់ឡើងវិញតែមិនជាប់មានទោសឡើយឃើញទេអញ្ចឹងនេះជាចំណុចដែលយើងត្រូវផ្សព្វផ្សាយបង្ហាត់បង្រៀនទៅដល់ពួកជំនុំយើងនៅពេលដែលយើងបានចុះទៅដល់ភូមិស្រុកដែលយើងបានចុះផ្សាយនឹងល្អជារៀងរាល់ពេលនោះសូមឲ្យយើងបានយកខព្រះគម្ពីរទាំងអស់នេះដើម្បីបង្ហាត់បង្ហាញគាត់ឲ្យឃើញថាយើងមិនមែនចេះតែនិយាយទេគឺសុទ្ធតែមាននៅក្នុងព្រះគម្ពីរដែលបានបញ្ជាក់ប្រាប់ពីការទាំងអស់នោះបាទអញ្ចឹងសូមឲ្យយើងបានចូលទៅក្នុងចំណុចខជាមួយគ្នាបាទបាទអញ្ចឹងចំណុចខគឺបាទសេចក្តីស្លាប់ទី2ដែលខ្ញុំបកស្រាយក្នុងព្រះគម្ពីរវិវរណៈជំពូក21ខ8បាទតែត្រង់ពួកខ្លាចពួកមិនជឿពួកគួខ្ពើមពួកកាប់សម្លាប់គេពួកកំផិតពួកមុនអាគមពួកថ្វាយបង្គំរូបព្រះហើយគ្រប់ទាំងមនុស្សកំពូលគេនឹងមានចំណែកនៅក្នុងបឹងដែលឆេះជាភ្លើងហើយនឹងស្ពាន់ធម៌គឺជាសេចក្តីស្លាប់ទី2វិញបាទនេះបានខ្ញុំបញ្ជាក់ប្រាប់នៅខាងលើមុននឹងបន្តិចដែរថាអ្នកណាដែលនឹងត្រូវទៅឯស្ថាននរកនោះគឺពពួកទាំង8ប្រភេទនេះឯងដែលនៅក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់ទី1គឺពួកខ្លាចពួកខ្លាចនេះខ្លាចយ៉ាងម៉េចគេបបួលមកទទួលជឿព្រះខ្លាចខេងលោចេះខេងលោចុះអញខ្លាចពួកម៉ាក់អញគេឈប់រាប់អានអញអញខ្លាចញាតសន្តានអញគេជេរខ្លាចអានោះពួកខ្លាចណាទី2ពួកមិនជឿពួកមិនជឿនេះយើងផ្សាយមិនក៏មិនជឿដែរមានតែជេរប្រមាថយើងវិញយើងឆ្លងហើយយើងទៅហើយបញ្យល់ប្រាប់គេមិនក៏គេមិនជឿដែរហ្នឹងទី2ទី3ពួកគួខ្ពើមបងប្អូនត្រូវយល់ពួកគួខ្ពើមនេះមានសន្តានច្រើនណាស់បាទពពួកគេហៅថាតាក់តងជាមួយរឿងលំបែងនេះក៏គួខ្ពើមពពួកកំផិតក្បត់នេះក៏ពួកក៏គួខ្ពើមពពួកផ្សេងផ្សេងដែលនៅក្នុងព្រះគម្ពីរបញ្ជាក់ប្រាប់ថាមើលទៅគួរឲ្យស្អប់មកប្រភេទពពួកអស់មនុស្សអស់ហ្នឹងគឺជាប្រភេទដែលតែងតែធ្វើការអាក្រក់អាហ្នឹងហើយដែលព្រះគម្ពីរប្រាប់ថាម៉េចថាពួកអស់ហ្នឹងគឺមិនបានទៅឋានសួគ៌ទេប៉ុន្តែឋាននរកគឺរៀបចំសម្រាប់គេនោះឯងទី3គឺពួកកាប់សម្លាប់គេបាទអាហ្នឹងគឺថាពួកហ្នឹងនៅតែមានអញ្ចឹងអាពួកបងធំបងតូចអញ្ចឹងគេអោតែនេះហ្នឹងកាប់សម្លាប់ប្រហែលថ្ងៃមុននេះខ្ញុំបានឮនៅឯមន្ទីរពេទ្យនោះ ដឹងខុសគ្នាអីទេពួកបងធំបងតូចកាប់សម្លាប់គ្នាកាប់គ្នាឡើងអាជះសាច់ងាប់មួយយំហ៊ូពេញទីពេទ្យអញ្ចឹងពួកអស់នេះគឺក្នុងព្រះគម្ពីរនិយាយថាម៉េចណាចាក់ក្នុងបឹងភ្លើងដែលឆេះមិនចេះហើយមិនចេះចប់មិនចេះហើយទេនេះនៅក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់ទី5ពួកកំផិតក្បត់អញ្ចឹងប្រយ័ត្នប្រយែងទី6ពួកមុនអាគមសពថ្ងៃនេះសម្បូរណាស់ហើយព្រះជាម្ចាស់ទ្រង់មិនឲ្យមានទេអារឿងមុនអាគមរឿងអីនេះប៉ុន្តែនៅតែមានហើយពួកហ្នឹងនៅក្នុងបើនៅក្នុងអ្វីដែលខ្ញុំធ្លាប់សិក្សាកន្លងមកពាក្យថាមុនអាគមគឺពពួកសុទ្ធតែពពួកព្រាយហ្នឹងពពួកដែលខ្មោចឲ្យព្រាយឲ្យបាទហ្នឹងគេហៅថាពួកមុនអាគមនោះឯងអាហ្នឹងព្រះជាម្ចាស់មិនចូលចិត្តទេមិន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 ឲ្យយើងធ្វើអញ្ចឹងទេអញ្ចឹងពពួកនេះហើយគឺជាពពួកអ្នកដែលត្រូវបោះទៅក្នុងបឹងភ្លើងប្រភេទទី7គឺពពួកថ្វាយបង្គំរូបព្រះបាទឆ្លាក់ខ្លួនឯងធ្វើខ្លួនឯងគោរពថ្វាយបង្គំខ្លួនឯងអានោះសុទ្ធតែអ្វីដែលព្រះជាម្ចាស់ធ្វើណាស់ចុងក្រោយទី8នេះគឺថាពពួកកំពូតគ្រប់ប្រភេទបាទភូតអរពាក្យថាភូតណាហើយគ្រប់ទាំងមនុស្សកំពូតឃើញទេគឺមានចំណែកនៅក្នុងបឹងភ្លើងជាភ្លើងនិងស្ពាន់ធរបាទដែលឆេះមិនចេះមិនចេះរលត់ទេអាហ្នឹងគឺជាស្ដីស្លាប់ទី2យល់ពាក្យហ្នឹងឯងពាក្យថាស្ដីស្លាប់ទី2មានន័យថាម៉េចយើងរូបកាយយើងត្រូវស្លាប់ម្ដងដល់ពេលហើយក្នុងព្រះគម្ពីរនិយាយថាម៉េចពេលយើងស្លាប់ទៅហ្នឹងពលឹកវិញ្ញាណយើងទៅជាប់ជាមួយនឹងព្រះនេះអា8ប្រភេទនេះបើយើងមាននៅក្នុងហ្នឹងស្ដីស្លាប់ទី2គឺព្រះអង្គបោះចូលទៅក្នុងបឹងភ្លើងមួយទៀតនោះគេហៅថាស្ដីស្លាប់ទី2អញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងអញ្ចឹងសូមឲ្យយើងបានដើរដោយភាពប្រុងប្រយ័ត្នហើយនឹងបង្ហាត់បង្រៀនដល់ពួកជំនាញឲ្យបានដឹងអំពីគុណនិកាយទាំងអស់នេះបាទអញ្ចឹងចូលទៅក្នុងចំណុចកជាមួយគ្នាបាទចំណុចកអស់អ្នកដែលមានបាបអញ្ចឹងក្នុងព្រះគម្ពីររ៉ូមជំពូក6ខ23អាសូមយើងបានអានមួយនេះតិចបិទឈ្នួលរបស់អំពើបាបនោះជាសេចក្តីស្លាប់តែអំណោយទាននៃព្រះវិញគឺជាជីវិតដ៏អស្ចារ្យជានិច្ចដោយព្រះគ្រីស្ទយេស៊ូវជាព្រះអម្ចាស់នៃយើងរាល់គ្នាបាទអញ្ចឹងអស់អ្នកដែលមានបាបដឹងខ្លួនឯងនៅក្នុងព្រះគម្ពីររ៉ូមដដែលបាទពាក្យប្រាប់ថាម៉េចមានពីណាសុចរិតសម្បីតែម្នាក់បាទអញ្ចឹងគ្រប់គ្នាសុទ្ធតែមានបាបហើយឈ្នួលនៃអំពើបាបគឺអីស្លាប់ទេបិទឈ្នួលរបស់អំពើបាបនោះជាសេចក្តីស្លាប់ហើយស្លាប់ហ្នឹងបើយើងជឿព្រះបាទនៅក្នុងព្រះគម្ពីរប្រាប់ថាម៉េចយើងទទួលបានជីវិតប៉ុន្តែបើអត់ជឿទេបាទស្លាប់ហើយហ្នឹងជាប់ជាមួយព្រះហើយត្រូវស្លាប់ជាលើកទី2ម្ដងទៀតនេះគឺជាអ្វីដែលយើងឃើញនៅក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់នេះបាទអញ្ចឹងសូមឲ្យយើងបានប្រយ័ត្នប្រយែងអញ្ចឹងយើងចូលទៅក្នុងចំណុចទី6ធំបាទចំណុចទី6ធំគឺព្រះមិនចង់ឲ្យអ្នកណាម្នាក់បាទទៅស្ថាននរកទេអញ្ចឹងនេះគឺជាបំណងហាតីព្រះអង្គអញ្ចឹងយើងមាន3ចំណុចដែលយើងត្រូវរៀនជាមួយគ្នាផងដែរចំណុចកបាទទ្រង់ប្រទានសេចក្តីសង្គ្រោះដែលឥតគិតថ្លៃដល់មនុស្សគ្រប់គ្នាខ្ញុំដកស្រង់ក្នុងព្រះគម្ពីរពេត្រុសខ្សែទី2ជំពូក3ខ9ព្រះអង្គម្ចាស់មិនផ្អាកសេចក្តីសន្យារបស់ទ្រង់ដូចជាមានអ្នកខ្លះគិតស្មាននោះទេគឺទ្រង់មានប្រហារតីអត់មុតនឹងយើងរាល់គ្នាវិញដោយមិនចង់ឲ្យអ្នកណាមួយវិនិច្ឆ័យឡើយគឺចង់ឲ្យមនុស្សទាំងអស់បានប្រែចិត្តវិញបាទអញ្ចឹងនេះជាផាតីរបស់ព្រះអង្គព្រះអង្គមិនចង់ឲ្យអ្នកណាមួយត្រូវវិនិច្ឆ័យឡើយប៉ុន្តែគ្រប់គ្នាត្រូវកែប្រែងាកមកដើម្បីនឹងដើរតាមព្រះអង្គជឿព្រះអង្គធ្វើតាមព្រះជាម្ចាស់នោះទើបយើងបានផុតពីការវិនិច្ឆ័យនោះបើមិនចឹងទេយើងនៅខំប្រឹងខ្លួនឯងធ្វើអត់បានទេក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់ថាធ្វើមិនបានទេតោះតែយើងទៅតាមបាទម្ចាស់មកគេហ្មងព្រះអង្គជាម្ចាស់ឋានសួគ៌អញ្ចឹងបើយើងចង់ទៅឋានសួគ៌ព្រះអង្គប្រាប់មកយើងធ្វើអញ្ចឹងទៅយើងបានទៅហើយមិនខ້ອຍពីយើងរាល់ថ្ងៃនេះបើចង់ចូលផ្ទះឯងណាធ្វើតាមខ្ញុំកុំមែនទៅធ្វើតាមចិត្តខ្លួនឯងចូលមកព្រាបដាស់ហ្នឹងឆ្កែខាំងាប់លើហើយប្រយ័ត្នហ្នឹងយើងត្រូវដឹងដែរត្រូវយល់ដែរបាទចំណុចខបាទព្រះបានណែនាំឲ្យបែកចេញពីផ្លូវអាក្រក់នៅក្នុងព្រះគម្ពីរអេសេគៀលជំពូក33ខ11បាទយើងអានជាមួយគ្នាបន្តិចចូលប្រាប់គេថាព្រះអង្គម្ចាស់យេហូវ៉ាទ្រង់ស្បត់ថាដូចជាអញរស់នៅនោះប្រកាសជាអញមិនរីករាយចំពោះសេចក្តីស្លាប់របស់មនុស្សអាក្រក់ឡើយគឺចូលចិត្តឲ្យគេលះចោលផ្លូវរបស់ខ្លួន ហើយមានជីវិតរស់នៅវិញទេតើចូលឲ្យអ្នករាល់គ្នាបែរមកចូលបែរមកពីផ្លូវអាក្រក់របស់ខ្លួនចុះបិទអោពួកវងអ៊ីស្រាអែលអើយហេតុអ្វីបានជាចង់ស្លាប់បាទគ្រប់គ្នាចូលចិត្តណាស់អាផ្លូវដែរទៅរកសេចក្តីវិនិច្ឆ័យហ្នឹងប៉ុន្តែបើថាបួលមករកផ្លូវដែរបាទចម្រើនយើងនិយាយថាចម្រើនឬក៏ជីវិតនេះពិបាកណាស់ស្រួលស្រួលហ្នឹងជេរប្រមាថយើងទៅទៀតប៉ុន្តែបងប្អូនគ្នានៅក្នុងនេះគឺព្រះអង្គបានប្រាប់ថាម៉េចថាបើយើងចង់បានបាទមិនចង់ទៅស្ថាននរកហ្នឹងទេគឺថានេះងាកបែរមកលះចោលផ្លូវដែលខ្លួនធ្លាប់ធ្វើទៅហើយងាកមកព្រះអង្គមកគឺចប់ហើយអត់ពិបាកទេហើយយើងចេះឡងនេះតែពិបាកណាពិបាកពិបាកពិបាកហើយបើយើងគិតថាវាស្រួលព្រះអង្គម្ចាស់ទ្រង់ធ្វើសម្រាប់យើងរួចទៅហើយយើងត្រូវយល់ត្រង់ចំណុចអស់នេះបាទអញ្ចឹងចូលក្នុងចំណុចគោជាមួយគ្នាបាទខ្ញុំបានមកដើម្បីឲ្យពួកគេមានជីវិតបាទក្នុងព្រះពីយ៉ូហានជំពូក10ខ10ឯចោលវាមកប្រយោជន៍តែនឹងលួចសម្លាប់ហើយបំផ្លាញប៉ុណ្ណោះតែឯខ្ញុំវិញខ្ញុំបានមកដើម្បីឲ្យវារាល់គ្នាមានជីវិតហើយឲ្យមានជីវិតនោះពេញបរិបូរណ៍ផងបាទបងបញ្ជាក់ច្បាស់ឯខ្ញុំបានមកដើម្បីឲ្យអ្នករាល់គ្នាមានជីវិតហើយជីវិតនឹងពេញបរិបូរណ៍ទៀតអញ្ចឹងព្រះជាម្ចាស់នេះជាបំណងហត្ថីព្រះអង្គមិនមែនឲ្យយើងវិនិច្ឆ័យទេប៉ុន្តែបើដើមខវិញបញ្ជាក់ថាម៉េចចោលមកប្រយោជន៍តែលួចសម្លាប់បំផ្លាញអញ្ចឹងយើងដឹងភ្លាមអាការៈទាំងអស់នេះអញ្ចឹងសូមឲ្យយើងបានប្រយ័ត្នប្រយែងបាទអញ្ចឹងយើងចូលទៅក្នុងចំណុចចុងក្រោយគឺចំណុចទី7ធំបាទចំណុចទី7ធំគឺការឆ្លើយតបរបស់យើងបាទអញ្ចឹងសូមឲ្យយើងបានបាទចូលទៅក្នុង3ចំណុចជាមួយគ្នាផងដែរបាទចំណុចកជ្រើសរើសជីវិតអស់កលជានិច្ចបាទចោទយកថាជំពូក30ខ19បាទអញអានដល់ស្ថានសួគ៌និងផែនដីឲ្យធ្វើជាបន្តទាស់នឹងឯងរាល់គ្នានៅថ្ងៃនេះថាអញបានដាក់សម្ញែងទាំងជីវិតនិងសេចក្តីស្លាប់ទាំងព្រះពរនិងសេចក្តីបណ្ដាសានៅមុខឯងរាល់គ្នាដូច្នេះចូលរើសយកជីវិតចុះដើម្បីឲ្យឯងបានរស់នៅព្រមទាំងពូជឯងតរៀងទៅផងបាទអញ្ចឹងព្រះជាម្ចាស់បានបញ្យល់ដាក់ទៅយើងប្រាប់ច្បាស់ណាស់ព្រះអង្គដាក់ទាំងជីវិតនិងស្អីស្លាប់បណ្ដាសានិងពពកប៉ុន្តែព្រះអង្គប្រាប់ថាឲ្យរើសយកជីវិតចុះហើយជីវិតរើសបាននៅណាជឿព្រះយេស៊ូវចប់អត់មានពិបាកទេហើយអត់ខំប្រឹងឲ្យពិបាកខ្លួនទៀតថាខំប្រឹងខ្លួនឯងមិនដឹងបានឬមិនបានទៅទៀតហើយទៅសួរសិតប្រហែលអស់ប្រហែលហើយប្រហែលនេះប្រហែលនោះអញ្ចឹងនោះគឺជាការមិនច្បាស់លាស់ទេអញ្ចឹងនេះគឺជាអ្វីដែលយើងត្រូវរៀនត្រូវដឹងទាំងអស់គ្នាផងដែរចំណុចខព្រះបានឈរនៅមាត់ទ្វារហើយគោះផងបាទអញ្ចឹងខ្ញុំដកស្រង់ប្រាំពីវរណៈជំពូក3ខ20បាទយើងអានចំណុចនេះបន្តិចមើលអញឈរនៅមាត់ទ្វារទាំងគោះបើអ្នកណាឮសំឡេងអញហើយបើកទ្វារឲ្យនោះអញនឹងចូលទៅឯអ្នកនោះអញនឹងបរិភោគជាមួយនឹងអ្នកនោះហើយអ្នកនោះជាមួយនឹងអញដែរបាទអញ្ចឹងព្រះអង្គឈរនៅមាត់ទ្វារទាំងគោះដូចយើងរាល់ថ្ងៃយើងនាំនឹងល្អទៅដល់គេដល់មាត់ទ្វារហ្មងដល់ផ្ទះគេហ្មងប៉ុន្តែសួរថាពួកគាត់បាទទទួលយកអត់ក្នុងព្រះគម្ពីរនិយាយថាម៉េចបើយើងចង់បានជីវិតអស់កលជានិច្ចចង់ទៅស្ថានសួគ៌បាទពេលឮសំឡេងហ្នឹងគោះទ្វារហ្នឹងឮសំឡេងព្រះហ្នឹងឮសំឡេងអ្នកដែលផ្សាយហ្នឹងសូមឲ្យទទួលជឿព្រះជាម្ចាស់ទៅហ្នឹងគឺយើងបានទទួលបានសេចក្តីសង្គ្រោះហើយបាទអញ្ចឹងយើងចូលទៅក្នុងចំណុចកជាមួយគ្នាបាទអញ្ចឹងចំណុចកគឺប្រកាសព្រះយេស៊ូវជាព្រះអង្គសង្គ្រោះបាទខ្ញុំដកស្រង់ក្នុងព្រះគម្ពីររ៉ូមជំពូក10ខ9បាទបើមាត់អ្នកនឹងទទួលថ្លែងប្រាប់ពីព្រះអង្គម្ចាស់យេស៊ូវហើយអ្នកជឿក្នុងចិត្តថាព្រះបានប្រោសឲ្យទ្រង់រស់ពីស្លាប់ឡើងវិញនោះអ្នកនឹងបានសង្គ្រោះពិតបាទអញ្ចឹងបងប្អូនចង់បានសង្គ្រោះប្រកាសប្រាប់ថាព្រះអង្គគឺជាព្រះពិតប្រាកដហើយជឿឃើញទេពីរចំណុចប្រកាសថាព្រះអង្គគឺជាព្រះបាទហើយទទួលជឿនោះហើយគឺជាអ្វីដែលយើងបានទទួលបាននៅស្ទើរសង្គ្រោះហើយយើងបានចូលទៅក្នុងនគរស្ថានសួគ៌បាទអញ្ចឹងសូមឲ្យព្រះបន្ទូលនេះបានពេញដោយព្រះគុណពរសូមឲ្យព្រះជាម្ចាស់បានប្រទានពរដល់បងប្អូនបានយ៉ាងបរិបូរណ៍បាទ